ចំឡយម៉េះគេរកគូស្នេហ៍ក្នុង Facebook ចាញ់បាទសួស្តីថ្ងៃហ្នឹងយើងមកនិយាយពី confession page ហើយយើងត្រឡប់មកវិញទាំងអស់គ្នាហើយយើងជួបគ្នាទាំងអស់គ្នាហើយយើងអឺយើងចេញទឹកទាំងអស់គ្នាបាទអញ្ចឹងបើសិនណាគេឆ្ងល់ថាខ្ញុំបាត់ទៅណាគឺមួយខែខ្ញុំចេញវីដេអូម្ដង OK អញ្ចឹងខែក្រោយយើងជួបគ្នាម្ដងទៀត OK អញ្ចឹងយើងមកនិយាយពី confession page ហើយខ្ញុំខ្ញុំស្អប់តាំងដើមនិយាយរឿងការពិតនៅក្នុងចិត្តដើរដើរប្រាប់ Facebook អូយខ្ញុំចង់ឲ្យគេដឹងរឿងខ្ញុំខ្លាំងអូយខ្ញុំចង់ឲ្យគេដឹងខ្លាំងបើគេអត់ដឹងទេខ្ញុំខ្ញុំនៅសុកទេអូយអញ្ចឹងបើសិនណាគេអត់ស្គាល់ confession page ហ្នឹងឯងគេគឺគេផុសសារភាពនៅក្នុង Facebook អត់ដឹងរឿងអីខ្លះមកមកមកក៏ភ្លុះណាគេអីគេធ្វើគ្នាមានកូនណាគេអីគេចេញទឹកកដាមុខអីគេស្អីក៏មានដែរណាគេរកគូស្នេហ៍រកអីជេរគ្នាពេញ Facebook ហើយរឿងខ្លួនឯងនឹងឲ្យផុស Facebook អត់យល់ទេនេះអញ្ចឹងយើងត្រៀមខ្លួនទៅហើយតិចទៀតចេញរបស់ច្រាញ់មកហើយណាគេទ្រាំច្រាញ់អត់បានទេចេញវីដេអូហ្នឹងក៏បានដែរវាច្រាញ់ខ្លាំងពេកខ្ញុំដូចដូចបលាទៅជាប់ខ្លួនមែនអញ្ចឹងថ្ងៃហ្នឹងយើងមានភ្ញៀវកិត្តិយសម្នាក់គឺព V3 channel គាត់ងាប់បាត់ហើយហើយថ្ងៃហ្នឹងយើងមកបលាបលាទាំងអស់គ្នា channel ខ្ញុំចេញមួយខែមួយប្រហែលព V3 មួយឆ្នាំមួយដឹងដែរឥឡូវយើង fuck, let's go. អញ្ចឹងរបស់ច្រាញ់ទី1ដែល What the fuck is this? បើខ្ញុំគេបោះចោលស្របពេលដែលគេបានខ្លួនខ្ញុំកំសត់អឺ guy, do I need to know this? អឺរំពឹងឲ្យខ្ញុំចង់ធ្វើគេរំពឹងឲ្យខ្ញុំយំសោចអោបក្តីស្រឡាញ់មកឥឡូវយើងអោបក្តីស្រឡាញ់តិចមក fuck no. កំហុសខ្លួនយើងដែលយើងឲ្យខ្លួនគេអត់យល់ទេនេះមិនមិនមិនបានយើងឲ្យខ្លួនគេហើយមកយើងធ្វើតួកំសត់ទេអត់យល់ទេនេះខ្ញុំយល់ដែលយើងកំហុសយើងធ្វើពីដើមយើងធ្វើខុសដោយសារយើងស្រឡាញ់គេពេកយើងជឿជាក់លើគេពេក OK ខ្ញុំយល់ OK តែហេតុផលអីបានបានមកត្រូវផុសនៅក្នុង Facebook អត់អត់យល់ទេនេះរបស់ខ្លះដែលខ្ញុំអត់ចង់ឃើញវា pop up មកវាវាវាចេញមកវាថាអានេះដូចបរិហាគេនោះណៃនឹងយើងយើងបញ្ចេញចរិតយើងមកហ្នឹងអូយខ្ញុំសើទៅគាំងបេះដូងពេលដែលខ្ញុំឃើញមនុស្សដែលខ្ញុំស្រឡាញ់ទៅមានកូនមួយគេអើយអី bla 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 ខ្ញុំខ្ជិលអានទៀតដឹងថាមករបស់ហ្នឹង drama ហើយធ្វើតួកំសត់ឲ្យគេអាណិតតែប៉ុណ្្នឹងអញ្ចឹងហេតុការណ៍ដែលខ្ញុំឆ្ងល់ឆ្ងល់បំផុតមិនបានគេមកផុសទីថាធ្វើ drama អញ្ចឹងដើម្បីគេដើម្បីឲ្យគេអាណិតអាសោឬមួយមិនហើយខ្ញុំឃើញណាគេខ្លះឃើញ share set អីណាគេបោកខ្ញុំខ្ញុំបោកគេអីណា like, what the fuck in this generation, bro? បើសិនជាខ្ញុំឲ្យខ្ញុំទៅធ្វើ drama អញ្ចឹងធ្វើអីខ្ញុំសុខចិត្តយកពេលហ្នឹងទៅអានមេរៀនទៅយកពេលហ្នឹងទៅធ្វើការងារផ្ទះដើម្បីវាថាយើងធ្វើអញ្ចឹងវាមានផលប្រយោជន៍ដល់គ្រួសារខ្លួនឯងហើយយើងមានផលប្រយោជន៍ដល់ខ្លួនយើងយើងយើងអានមេរៀនទៅយើងចេះឬមួយយើងធ្វើការងារផ្ទះទៅយើងជួយម៉ែឪអញ្ចឹងអូមក confess your girlfriend មួយកម្ពស់ខ្ញុំ1ម៉ែត្រ8 fucking lie. អូមកខ្ញុំស្មោះញាក់អីខ្ញុំមាន six pack, nobody care. អូមកអត់ដូចច្រើនទេរកល្មមល្មមសុភាពអូហើយទៀតអូអត់អត់ច្រើនទេអូយអូយខ្ញុំនិយាយច្រើនណាអូយអត់ច្រើនទេអូខ្ញុំប្រាប់កពស់ប្រាប់អាយុខ្ញុំតែខ្ញុំខ្ញុំអត់ដាក់មុខខ្ញុំទេខ្ញុំខ្លាចគេឃើញចៃណាគេយកបើយើងអត់ដាក់មុខខ្លួនឯងហ្មងនឹងប្រងប្រងឲ្យគេយកបើឧទាហរណ៍ជួបគ្នាក្រៅទៅមុខដូចស្វាមុខដូចគីងគក់មុខដូចអឺអីរបស់ dinosaur អញ្ចឹងយើងមិនដឹងឥឡូវបើថាចង់បានមែនយើងទៅលេងអីគេ Leo Match អា Leo Match bot ហ្នឹងខ្ញុំឃើញនិយាយមែនណាខ្ញុំឃើញក្មេង12ឆ្នាំលេងអាហ្នឹងក្មេង9ឆ្នាំក៏លេងអាហ្នឹងដែរអា Leo Match bot នៅក្នុង Telegram ចេះមានមានម៉ែឪបដ ாய் ឲ្យកូនលេងទូរស័ព្ទទៀតខ្ញុំអត់យល់ទេក្មេង9ឆ្នាំលេងអាហ្នឹងអត់យល់ទេចាំមានអារម្មណ៍ឧទាហរណ៍យើងគិតអាក្រក់ឥឡូវយើងគិតអាក្រក់ឧទាហរណ៍មានពូមួយ chat ទៅក្មេងហ្នឹងអីជួបគ្នាក្រៅយកក្មេងហ្នឹងទៅលក់ easy money ហ្មងខ្លាចជាអ្នកមានហ្មងហើយយើងមានណាប្តីប្រពន្ធឯណាស្អីគេនិយាយស្អីគេខ្លះវែងមែនជួយមកគេធ្វើគេគេធ្វើតែងក្តីមែនខ្ញុំទៅសើគាត់ចេះមានពេលទៅសេ unemployed មកគួយទៅសេសង្ខេបជីវិតខ្លួនឯងប្តីប្រពន្ធខ្ញុំ bla bla អូឡើងក្រែមួយគ្នាអៀនគ្នាណាណាណីតោះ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 ហើយយើងមាន starter នេះគឺខុសគេហ្មងប្រយ័ត្នខ្លួនតិចព្រោះសង្សារលេងហ្គេមអូអូយខ្ញុំខ្ញុំប្រយ័ត្នខ្លាំងអូខ្ញុំខ្លាចគាត់តែខ្ញុំអត់ដឹងគាត់ណាគេនេះអត់ដឹងណាគេផុសហ្នឹងខ្ញុំខ្ញុំខ្លាចគាត់ណានិយាយទៅកោបំណងគាត់ផុសអញ្ចឹងដើម្បីគេនិយាយទៅមកវីដេអូហ្នឹងខ្ញុំខ្ញុំឆ្ងល់យកហ្មងបើថាសង្សារយើងទៅលេងហ្គេមមួយគេយើងគួរណាក៏ខឹងសង្សារយើងមិនមិនបានមកខឹងអ្នកព្រោះវិញអត់យល់ទេ យើងត្រូវហាមសង្សារយើងកុំកុំឲ្យលេងហ្គេមបើសិនសង្សារយើងនៅតែលេងទៀតមានន័យថាសង្សារយើងក្បត់ហើយអញ្ចឹងយើងដើរចាក់ចេញយើងយើងសុខចិត្តដើរដើរផុសជេជេគេអញ្ចឹងវិញអញស្ងាត់ស្ងាត់តែអញអញមកឆ្កឹះឆ្កៀអញធ្វើអីទៀតអឺចយមរាយអើយបងកុំនិយាយចឹងទៀតខ្ញុំខ្លាចខ្លាំងអើស្លូតមែនតែមិនអោយកូនមិនចយមរាយណាជន់ក្បាលខ្ញុំទេអឹមពេលម៉ាក់ប៉ាខ្ញុំឃើញអញ្ចឹងខ្ញុំម៉ាក់ប៉ាខ្ញុំនឹងសប្បាយចិត្ត ម៉ាក់ប៉ាខ្ញុំនឹង proud ហ្មងហើយរបស់នោះនឹងច្រើនសិតវាថារឿងសិចហើយជេរគ្នានិយាយសបោយកហ្មងអញ្ចឹងនិយាយថាមនុស្សភាគច្រើនគឺគេ confess អញ្ចឹងអញ្ចឹងអត់មាន confess ស្អីផ្សេងទេ like fuck that shit អត់វាអត់មានរបស់ផ្សេងហើយក្រៅពីជេរគ្នាហើយខ្ញុំខ្ញុំដេកមួយគាត់ខ្ញុំខ្ញុំជួយគ្នាមួយគាត់យូមានតែប៉ុណ្ណាចឹងខ្ញុំឆេញអស់ត្រឹមហ្នឹងខ្ញុំទៅលេងរួចខ្ញុំផ្ដល់តំណែងឲ្យទៅព PC ម្ដងហើយខ្ញុំប្រាប់វីដេអូគាត់ដោយ CapCut មកដោយសារគាត់អត់មានលុយបង់ Hello អឺ PNS អឺ Hey Nation ចឹងជំរាបសួរ Hey Nation ទាំងអស់គ្នា Nation ទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាដែលមានអារម្មណ៍ចង់សារភាពអ្វីមួយមានរបស់ក្នុងចិត្តចង់និយាយតែយើងមានមិត្តភ័ក្តិដោយសារយើងខ្មៅអះច្រឡំអឺអត់មិត្តអត់មានមិត្តភ័ក្តិយើងនិយាយទៅយើងមានរឿងក្នុងចិត្តមានរឿងកើតឡើងយ៉ាងម្សិលមិញដោះមកមីយើងអត់មានតែគេប្រាប់ចឹងជំរឿយើងមាន2ជំរឿទី1ចូល Discord ឲ្យគេក្រុមជំរឿទី2ផុសចូល confession ឲ្យឲ្យអ្នកដែរឃើញមើលដែរចឹងទៅហើយឬមួយក៏មួយទៀតយើងហៅមនុស្សពិតប្រកបធ្វើមិត្តភក្តិគេ Miss me with that gay shit, bro. Confession page, confession page is the way. ខ្ញុំនិយាយលេងណាភាសាយើងអត់មានមិត្តភក្តិអត់មានអីអីយើងទៅ fucking ដើរទៅនិយាយមួយគេទេអញ្ចឹង confession ថ្ងៃនេះគឺយើងមកមើល គេ confess ទាំងអស់គ្នាគេមានអីខ្លះក្នុងចិត្តអញ្ចឹងយើងទៅកុំឲ្យកបាច់ក្បោច្រើនយើងចូលទាំងអស់គ្នាឆ្ងល់ណាស់ថាម៉េចបានមនុស្សផលដែលមានសង្សារហើយនៅតែ add friend or react love លើស្រីដទៃ and some boyfriend, even though they sit next to his girlfriend, but still look at other girl. Why? Okay រឿង add friend react love ហ្នឹងចេះឥឡូវឥឡូវចេះបើសិនជាយើងមានសង្សារយើងដើរ add ម្ដងគេ80នាក់ដែលហេងអាហ្នឹងយើងអាចឆ្ងល់យើងឆ្ងល់បាន that fucking concerning ប៉ុន្តែពេលខ្លះដូច react ដូចខ្ញុំហ្នឹងខ្ញុំ react ដោយសារផងចូលចិត្តអីចឹងបងអញ្ចឹងបងប្អូនឬមួយក៏មិត្តភ័ក្តិអីចឹងមិត្តភ័ក្តិមិនមានន័យថាយើងចង់តែ fucking អឺស្រឡាញ់គេណាយើងមិនមានចិត្តបំណងឈិតអីណាដល់យើងក៏មិត្តភ័ក្តិអីចឹងពេលដល់យើង insecure គ្រាន់ like ផុសគេបានទេ you might be the fucking problem. ហើយមួយទៀត look at other girl ឥឡូវចេះបើសិនយើងមើលមិនក្នុងលក្ខណៈទៅបោកចិត្តសង្សារយើងអីទៅហៅគេចឹង I think it's fucking fine. បើសិនយើងខំមើលថាគេស្អាតអីចឹងដល់អាហ្នឹងវាមិនខុសគ្នាពីសង្សារយើងចិត្ត BTS ចូលចិត្ត K-pop ចូលចិត្តតួសម្ដែងផុសណាមួយចឹងហើយហឹមសំណួរល្អអញ្ចឹង100% comment ហ្នឹងបញ្ចេញមតិពិតប្រាកដផ្ដល់យោបល់ពិតប្រាកដទេដល់ថា all boy are the same សន្តាន this what we call សត្វប្រុសអញ្ចឹងអាហ្នឹង top 3 comment ដំបូងអឺយើងមិនបាច់អានទៅមុខទៀតក៏ដឹងថា comment មិនដែរអឺ yeah ចា gender war in the big 25យើងមិនបាច់ចាំឆ្លើយក៏បានយើងដឹងតែពួកគាត់សិតតែ those outcast disciple ទៀតតណ្ហាក្រាស់ម៉េះហើយសង្សារគេទៅលេង Wi-Fi ដល់បន្ទប់មក Wi-Fi ដើរលឿនបើតែបើតែយើងសង្សារយើងទៅលេង Wi-Fi okay ដល់បន្ទប់គេអាហ្នឹងសង្សារយើងអាចជាបញ្ហាដែរ She deserve all my kindness, but yeah សង្សារយើងអត់ reply ហ្មងយើងមិនបាច់ចាំទៅនិយាយមួយទៅណាទៅណីយើងនិយាយយើងមិនបាច់ចាំទៅពិភាក្សាមួយសង្សារយើងគឺយើងទៅផុស drama នៅក្នុង confession page សិន okay និយាយអ្នក confession page មហាសែនឆ្លាតយើងមនុស្សធម្មតាយើងតាមមិនតន់ GG ស្អាតប៉ុណ្ណឹងដែរក៏មកថោកជាមួយសង្សារអត់ដឹងអត់មានតែគេដឹងគាត់និយាយស្អីទេអត់មានអត់មានតែគេស្គាល់គាត់ទេ okay ខ្ញុំអត់យល់អ្នក confess ឌៀមដាមហ្នឹងបើស្អីយើងវាផុស account យើងឌៀមដាមគេវាអ្នកដែលយើងឌៀមដាមយ៉ាច់ដឹងអញ្ចឹងតែពេលនេះ confess នឹងឌៀមដាមតែគេមានគេស្គាល់មានគេអីហ្នឹងអត់គេយល់ទេ why តែម្ដងនេះធ្វើមកយើងគ្រូក្បាលនៅធម្មតាតាមអ្នក confess មកយ៉ាអឺ yeah អញ្ចឹងសរុបមកវិញបើថាយើងមានរឿងក្នុងចិត្តមានរបស់និយាយអញ្ចឹងយើងឆ្លោះគ្នាមួយសង្សារយើងនិយាយមួយគ្នាច្បាស់ okay កុំទៅ confession page drama អត់មានតែគេយល់ទេអត់មានបានអីមកវិញទេ okay ហើយបើយើងមានរឿងចង់និយាយគេម្សិលមិញដុំមី5សរសៃអីអត់មានតែគេប្រាប់ទេដល់ what the fuck តែអត់ដែរបើថាយើងអត់មានតែគេប្រាប់មានមានរឿងចង់និយាយយើងអឺ find your fucking friend គេហៅមិត្តភក្តិហៅមនុស្សជីវិតពិតនៅក្រៅ okay យើងស្បែកសវលពោអីក៏ក៏រកបានដែរមិត្តភក្តិកុំឲ្យពណ៌យើងចឹង yeah ផាតយើងមានប៉ុណ្ណឹង bye bye. ចឹងវីដេអូយើងមានប៉ុណ្ណឹងជួបគ្នាខែក្រោយ bye bye.